ចាប់ផ្ទះលេខ2មើងងាយពេកអ្នកនាងខាត់សុខីមប្រកាសទទួលផ្សព្វផ្សាយគ្រប់អាជីវកម្មរបស់ខ្មែរដោយឥតគិតថ្លៃឈឺចាប់ក្នុងការមើងងាយនឹងការឈានពានរបស់ផ្ទះលេខ2មកលើប្រទេសកម្ពុជាដែលជំនាញពហុជំនាញអ្នកនាងខាត់សុខីមបានប្រកាសជាសាធារណៈទទួលផ្សព្វផ្សាយគ្រប់អាជីវកម្មគ្រប់ផលិតផលដែលជារបស់ខ្មែរដោយមិនគិតចាប់ពីពេលនេះតទៅតាមរយៈវីដេអូខ្លីមួយដែលអ្នកនាងខាត់សុខីមបានបង្ហោះកាលពីថ្ងៃទី30ខែកញ្ញាកន្លងមកនេះដែលនិយាយពីការឈានពាននិងការមើលងាយរបស់ផ្ទះលេខ2មកលើប្រទេសកម្ពុជាបានធ្វើឲ្យមហាជនជាច្រើនទូការសរសើរដោយអ្នកនាងរៀបរាប់ពីការជឿចាប់រហូតហ៊ានប្រកាសធ្វើរឿងមួយនេះអ្នកនាងខាត់សុខីមបាននិយាយថានាងខ្ញុំខាត់សុខីមសូមប្រកាសជាសាធារណៈថាទទួលផ្សព្វផ្សាយគ្រប់អាជីវកម្មគ្រប់ផលិតផលដែលជារបស់ខ្មែរដោយមិនគិតកម្រៃអ្វីទាំងអស់គ្រប់ខេត្តក្រុងក្នុងប្រទេសកម្ពុជាអ្នកនាងខាត់សុខីមបញ្ញាចិត្តប្រសំឡេងរបស់ខ្លួនក្នុងនាមជាសិល្បករមួយរូបដើម្បីប្រឆាំងជាមួយនឹងការឈានពាននិងការមើលងាយរបស់ផ្ទះលេខ2មកលើទឹកដីខ្មែរពេលនេះអ្នកនាងខាត់សុខីមកំពុងខិតខំប្រឹងប្រែងផ្សព្វផ្សាយពីវប្បធម៌អរិយធម៌ខ្មែរផលិតផលខ្មែរឲ្យពិភពលោកបានស្គាល់ថាខ្មែរអាចធ្វើបានពួកយើងរួមគ្នាការពារទឹកដីពួកយើងរួមគ្នាការពារសេដ្ឋកិច្ច